ចេះត នេះបងនេះអ៊ំនេះបងពីរអេបអូបអេបអូបឮតែគេថាចាប់កង្កែបស្រួលបងប្អូនបាទថ្ងៃនេះគឺបន្ទាប់ពីមេឃភ្លៀងមួយមេធំហើយទៅជាមួយនឹងអ៊ំជាមួយនឹងបងបាទមានបេមានទ្រូដាក់ទៅហើយខ្ញុំជាមិនសូវជាជំនាញចាប់ប្រមាណទេកង្កែបបងប្អូនពេលខ្លះកង្កែបតើឈួលចំបានដឹងខាងកែបហើយអ៊ំបាទនឹងបងវិញគាត់ជំនាញតែម្ដងគាត់ចាប់តែមួយសន្ទុះធំហីបងប្អូនថាជា1ម៉ោងបងបានប្រហែល3គីឡូបាទ បងអ៊ំនោះបានប្រហែលជា4គីឡូហើយខ្ញុំនេះបានអាចកន្លះគីឡូក្តាមផងកែបផងហើយយំឡើងតែហឹងពេញស្រែបងប្អូនបាទរដូវនេះគឺជារដូវវស្សាគឺជារដូវដែលថាអាភ្លៀងដើមដើមដើមកក់ខែមុនដំបូងនេះគឺសបោសបោមែនតែនយំពេញស្រែតែម្ដងមកយើងវាមិនចាប់បាទវាស្ដាយហើយណាមួយទៀតបាទសបោសបោមែនតែនខាងស្រុកភូមិខ្ញុំបងប្អូនបាទនេះអូយបាទល្អល្អណាស់កោបកោបបាទងាំងៅបាទឆាក្តៅឆាគ្រឿងជាតិតែម្ដង។